កម្ពុជាដណ្ដើមបានមេដាយប្រាក់មួយគ្រឿងលើកីឡាយូដូកីឡាសកលវិទ្យាល័យអាស៊ានឥណ្ឌូនេស៊ីកីឡាករនីយូដូកម្ពុជាកែវវណ្ឌិនដណ្ដើមបានមេដាយប្រាក់មួយគ្រឿងក្នុងការប្រកួតកីឡាសកលវិទ្យាល័យអាស៊ានលើកទី21នៅប្រទេសឥណ្ឌូនេស៊ីដែលកំពុងដំណើរការប្រកួតពីថ្ងៃទី25ខែមិថុនាដល់ថ្ងៃទី6ខែកក្កដាឆ្នាំ2024នេះជាមេដាយប្រាក់ដំបូងគេដែលដណ្ដើមបានដោយប្រភេទកីឡាយូដូរបស់កម្ពុជាកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2024ក្នុងប្រភេទទម្ងន់48គីឡូក្រាមបន្ទាប់ពីចាញ់កីឡាករនីយូដូម្ចាស់ផ្ទះឥណ្ឌូនេស៊ីនៅវគ្គផ្ដាច់ព្រ័ត្របើតាមការបញ្ជាក់ពីលោកម៉ាវងវិបុលគ្រូបង្វឹកកីឡាយូដូកម្ពុជាបានប្រាប់សារអេឡិចត្រូនិកពីកន្លែងប្រកួតប្រទេសឥណ្ឌូនេស៊ីមកថាកីឡាករនីយូដូកម្ពុជាកែវវណ្ឌិនបានឈ្នះកីឡាករនីម៉ាឡេស៊ីនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រលោកបង្ហាញក្តីរីករាយជាខ្លាំងដោយសារនៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023កន្លងទៅកីឡាករនីយូដូកម្ពុជាបានចាញ់កីឡាករនីម៉ាឡេស៊ីរូបនេះប៉ុន្តែក្នុងការប្រកួតកីឡាសកលវិទ្យាល័យអាស៊ានលើកទី21នេះបានប្រកួតឈ្នះកីឡាករនីម៉ាឡេស៊ីរូបនេះវិញចំពោះការប្រកួតវគ្គផ្ដាច់ព្រ័ត្រគឺកីឡាករនីយូដូកម្ពុជាកែវវណ្ឌិននេះទទួលបានមេដាយប្រាក់ក្នុងប្រភេទទម្ងន់48គីឡូក្រាមខណៈកីឡាករនីម្ចាស់ផ្ទះឥណ្ឌូនេស៊ីទទួលបានមេដាយមាសគួរបញ្ជាក់ថាការប្រកួតកីឡាសកលវិទ្យាល័យអាស៊ានលើកទី21នៅប្រទេសឥណ្ឌូនេស៊ីឆ្នាំ2024នេះមានកីឡាករកីឡាករនីជានិស្សិតនេះគឺកម្ពុជាបានបញ្ជូនប្រតិភូមន្ត្រីគ្រូបង្វឹកនិងដឹកនាំដោយអាយដាមកែប៊ុនខៀងរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាទទួលបន្ទុកប្រធានប្រតិភូអាយដាមប៊ុនសុកអគ្គនាយកកីឡាទទួលបន្ទុកអនុប្រធានប្រតិភូនិងអាយដាមព្រំប៊ុនយីយុវជននិងកីឡាទទួលបន្ទុកនាយបេសកកម្មកម្ពុជាបានបញ្ជូនអត្តពលិក6ប្រភេទកីឡារួមមានកីឡាប៉េតង់មានគ្រូបង្វឹកកីឡាករកីឡាករនីសរុប14នាក់តៃក្វាន់ដូមានគ្រូបង្វឹកកីឡាករកីឡាករនី6នាក់ការ៉ាតេមានគ្រូបង្វឹកជាអញ្ញាកណ្ដាលនិងកីឡាករនី5នាក់អត្តពលកម្មមានគ្រូបង្វឹកនិងកីឡាករ4នាក់ហែលទឹកមានគ្រូបង្វឹកកីឡាករកីឡាករនី4នាក់និងប្រភេទកីឡាយូដូមានគ្រូបង្វឹកនិងកីឡាករនី2នាក់ពីនាងខ្ញុំចន្ទ្រា TV5 Online News